សួស្តីទាំងអស់គ្នាថ្ងៃនេះជួបជាមួយខ្ញុំទៀតហើយដោយខ្ញុំនឹងលើកយករឿងមួយដែលនិយាយអំពីពិភពលោកដ៏អស្ចារ្យមួយផ្សេងទៀតដែលវាមានចំណងជើងថា Miss Peregrine's Home for Peculiar Children ចឹង Peculiar Children បានន័យថាក្មេងៗដែលមានសមត្ថភាពចម្លែកចម្លែកបើយើងបកប្រែឲ្យងាយយល់បានន័យថាផ្ទះសម្រាប់ក្មេងៗដែលមានសមត្ថភាពចម្លែកឬមួយក៏ក្មេងចម្លែករឿងនេះនឹងធ្វើឲ្យអ្នកទាំងអស់គ្នាមានការភ្ញាក់ផ្អើលចំពោះសាច់រឿងដ៏ប្រទាក់ប្រទិនហើយល្អមើលផងដែរដែលវានិយាយអំពីសមត្ថភាពដ៏អស្ចារ្យរបស់ក្មេងៗជាច្រើនហើយក៏មានការឆ្លងពេលវេលាទៀតផងបើចង់ដឹងតែសាច់រឿងរបស់វាល្អមើលយ៉ាងណានោះសូមតាមដានជាមួយខ្ញុំទាំងអស់គ្នាប៉ុន្តែមុននឹងចូលដល់សាច់រឿងខ្ញុំសង្ឃឹមថាអ្នកដែលបន្តមិន Subscribe ជួយ Subscribe និងដាក់កណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតដូច្នេះរបស់យើងគឺចាប់ផ្ដើមឡើងតទៅនឹងក្មេងប្រុសរូបសង្ហាម្នាក់ដែលគាត់ហាក់ដូចជាមានភាពហ៊ានខ្មាស់ច្រើនមិនសូវមានទំនាក់ទំនងល្អជាមួយអ្នកដទៃឡើយឥឡូវគាត់កំពុងតែត្រឡប់ចេញពីកន្លែងធ្វើការទៅជួបតារបស់គាត់រីឯឪពុកម្ដាយរបស់គាត់ហាក់ដូចជាមិនសូវជាខ្វល់នឹងកូនប៉ុន្មានទេព្រោះភាពច្រើនគាត់ចំណាយពេលនៅជាមួយតារបស់គាត់ច្រើនជាងតាំងពីក្មេងមកពេលបើកតាមផ្លូវអ៊ំសៃដែលធ្វើការជាមួយចែកនោះបានបើកឡានវិបុលបរមអ្នកដែលមានភ្នែកសតែកិច្ចតន់រួចក៏ទៅជួបតារបស់ខ្លួនហើយពេលទៅដល់នោះក៏ប្រទះឃើញតារបស់ខ្លួនដេកស្លាប់នៅខាងក្រោយផ្ទះហើយបាត់ក្របភ្នែកទៀតផងតែមុននឹងស្លាប់តារបស់អឺជែកនឹងគាត់បានប្រាប់ថាមានទីតាំងនៅលើផូស្កាតមួយហើយទៅរកមីសផេរីហ្គែនគាត់សិននៅថ្ងៃទី3ខែ9ឆ្នាំ1943ហើយគាត់នឹងប្រាប់នៅរឿងអ្វីទាំងអស់ទៅកាន់ជែកបន្ទាប់មកគាត់ក៏បានដាច់ខ្យល់ស្លាប់ទៅហើយភ្លាមនោះសាប់តែមានអសូរកាយដ៏ចម្លែកមួយនឹងមានមាត់ធំហើយគ្មានភ្នែកហើយដៃជើងមានលក្ខណៈស្រួចស្រួចបានដើរមករកចែកតែត្រូវបានអ្នកធ្វើការជាមួយចែកនោះគាត់បានបាញ់កំភ្លើងរួចបិសាចនោះក៏បាត់ខ្លួនទៅប៉ុន្តែចង់ថាអ៊ំស្រីដែលបាញ់កំភ្លើងហើយគាត់ភ័យនឹងក៏បានឃើញបិសាចនឹងទេមានតែចែកគេតែឃើញហើយបន្ទាប់ពីមានគ្រោះថ្នាក់បែបនេះរួចមកចែកនោះក៏មានការពិគ្រោះយោបល់ជាមួយនឹងគ្រូពេទ្យផ្លូវចិត្តម្នាក់ប៉ុន្តែគ្រូពេទ្យនោះហាក់ដូចជាមានលក្ខណៈចម្លែកណាស់ហើយចែកនោះក៏បានរាយរ៉ាប់រឿងទាំងអស់ជាពិសេសរឿងការពីគាត់នៅក្មេងជាមួយតារបស់គាត់ដោយនិយាយថាកាលពីនៅក្មេងនឹងតារបស់គាត់នឹងរស់នៅស្រុកមួយដែលមានឈ្មោះថាវេលដែលនៅទីនោះនឹងមានភាពសប្បាយរីករាយណាស់ដោយតាគាត់នឹងបានរស់នៅក្នុងផ្ទះក្មេងកំព្រាមួយដែលមានអ្នកស្រី Peregrine នឹងជាអ្នកដឹកនាំហើយគាត់ពិតជាឆ្លាតមែនទែនអ្នកស្រីនឹងដោយគាត់នឹងអាចប្រែកាឡាទៅជាសត្វស្ទាំងនៅទីនោះក្មេងៗពិតជាមានសមត្ថភាពអស្ចារ្យណាស់ដូចជា Brownwin និង Vector មានកម្លាំងស្មើនឹងមនុស្សប្រុសពេញវ័យ10នាក់ Who មានសត្វខ្មុំរស់នៅក្នុងមាត់ហើយ Emma នឹងអាចអណ្ដែតក្នុងខ្យល់ដូច្នេះហើយបានជាក្មេងស្រីម្នាក់នោះត្រូវពាក់ស្បែកជើងដ៏ពិសេសមួយដែលអាចការពារនាងមិនឲ្យនាងហោះទៅលើមេឃបានហើយតារបស់គាត់ទៅរស់នៅផ្ទះក្មេងកំព្រាដោយសារតែមានអសូរកាយមួយដែលមានមាត់ធំគ្មានភ្នែកដៃជើងស្រួចស្រួចហើយគួរឲ្យខ្លាចត្រឹមមកផ្ទះវិញមានពិធីជប់លៀងមួយចែកក៏ទទួលបានសិភៅមួយក្បាលដែលតារបស់គាត់នឹងទុកឲ្យបន្ទាប់ពីពេលបើកសិភៅគាត់ក៏ប្រទះឃើញផូស្កាតបន្ទាប់មកចែកនឹងក៏បានស្នើសុំឪពុកម្ដាយនិងគ្រូពេទ្យដែលគួរឲ្យសង្ស័យនោះអនុញ្ញាតឲ្យខ្លួនទៅកោះក្នុងរូបភាពផូស្កាតនោះបន្ទាប់មកក៏បានសម្រេចដូច្នេះហើយចែកនឹងឪពុករបស់ខ្លួនក៏បានជិះកាណូតទៅកោះនោះហើយក៏ប្រទះឃើញសត្វស្ទាំងមួយក្បាលរួចចែកក៏បានសែកប្រាប់ថានិយាយទៅក៏សែកលេងលេងហ្នឹងណាខ្លួននឹងគឺជាចៅរបស់អេបបន្ទាប់ពីនោះឪពុកកូនទាំងពីរនឹងក៏បានស្នាក់នៅផ្ទះសំណាក់ចំណាស់មួយហើយឪពុករបស់ជែកនឹងក៏បានជួលក្មេងពីរនាក់ឲ្យជូនជែកនឹងទៅមើលផ្ទះក្មេងកំព្រាដែលតារបស់ខ្លួននឹងធ្លាប់ស្នាក់នៅមកដល់ទីនោះខ្លួនក៏បានប្រទះឃើញថាផ្ទះនោះត្រូវបានគ្របបែកដែលទម្លាក់ដោយតបអាឡម៉ង់បំផ្លាញចោលអស់ហើយដូច្នេះហើយខ្លួនក៏ត្រឡប់មកផ្ទះវិញតែដោយមិនអស់ចិត្តថ្ងៃស្អែកនេះជែកក៏ត្រឡប់ទៅម្ដងទៀតហើយចូលទៅពិនិត្យមើលដល់ផ្ទះគួរឲ្យខ្លាចនោះរួចក៏ប្រទះឃើញក្រុមក្មេងៗស្រែកហៅថាអេបអេបបើមិនអេបចេញទេបើអេបនឹងអេបឈ្មោះឈ្មោះតារបស់ចេកអេបនឹងហើយដែលមើលទៅប្រៀបដូចជាខ្មោចលងអញ្ចឹងដូច្នេះហើយចេកទ្រាំបានក៏បានរត់ចេញហើយតាក់ជើងដួលបុកក្បាលសន្លប់ទៅបានមួយសន្ទុះពេលបើភ្នែកមកវិញសាប់តែគាត់នឹងឃើញមានក្មេងស្រីម្នាក់លីចេកប្រៀបដូចជាលីសម្លេងអញ្ចឹងបន្តមកចេកក៏បានរាយរាប់ឈ្មោះរបស់ក្មេងស្រីទាំងអស់នោះហើយចេកបាននិយាយថាហើយរបស់បានជាអ្នកទាំងអស់គ្នានៅទីនេះក្រែងអ្នកទាំងអស់គ្នានឹងស្លាប់អស់ហើយឬដូច្នេះមានតែខ្ញុំស្លាប់ដែរហើយបានខ្ញុំឃើញខ្មោចបន្តមកពួកគេនឹងក៏បានតបទៅវិញទាំងមុខភ្ញាក់ផ្អើលថាគ្មានអ្នកណាស្លាប់ឡើយគឺគ្រាន់តែអ្នកស្រី Peregrine នឹងបានដឹងថាចៅរបស់អេបនឹងបានមកកោះនេះដូច្នេះហើយបានជាគាត់នឹងបញ្ជាឲ្យពួកគេនឹងមកទទួលចែកឥឡូវនេះពួកគេកំពុងតែរង់ចាំឲ្យឆ្នេរសមុទ្រស្ងប់សិនគឺបានន័យថាក្នុងកំឡុងពេលកំណត់មួយទើបពួកគេនឹងអាចត្រឡប់ចូលទៅកាន់ The Loop ដូច្នេះអ្នកទាំងអស់គ្នាប្រកាសជាចង់ដឹងហើយថា The Loop នឹងជាអ្វីអញ្ចឹងបន្តិចទៀតអ្នកទាំងអស់គ្នានឹងដឹងឥឡូវនេះយើងតាមដានបន្តទៀតជាមួយខ្ញុំពួកគេក៏បានដើរចូលទៅក្នុងរូងភ្នំនោះមួយសន្ទុះក្រោយមកជាខាត់ដូចជាមានអារម្មណ៍ភ័យខ្លាចរួចក៏បានរត់ចេញមកហើយត្រឡប់មកផ្ទះសំណាក់ឡើងទៅបន្ទប់ភ្លាមតែម្ចាស់ហាងខាត់ដោយម្ចាស់ហាងនិយាយថាទីនេះមិនមែនជាផ្ទះសំណាក់ទេហើយចេនក៏បានឃើញថានៅទីនោះម្នាក់ៗមានការស្លៀកពាក់ដូចជាមនុស្សជំនាន់សង្គ្រាមលោកលើកទី2អញ្ចឹងហើយគិតក្នុងចិត្តថាមិនក៏ម្នាក់ៗស្លៀកពាក់ដូចជាមនុស្សសម័យបុរាណអញ្ចឹងហើយពួកគេក៏បានចោទចែកថាគឺជាជនក្បត់បំរុងនឹងធ្វើការវាយដំប៉ុន្តែភ្លាមនោះសាប់តែបែកចានបែកកែវស្រាបៀរមនុស្សរត់ពេញហាងតែម្ដងហើយ
ហើយគ្មានសេមម្នាក់ក្នុងចំណោមពួកគេទាំងអស់នោះបានប្រាថ្នារបស់នាងប៉ះបញ្ចេញភ្លើងដុតបង្អួចនឹងទ្វាររួចពួកគេក៏បានជិះរទេះរត់ហើយជែកនឹងស្មានតែខ្លួនគាត់នឹងមានវេទមន្តតាមពិតទៅគឺជាមីឡាតបានមីឡានឹងគឺគាត់មានសមត្ថភាពបំបាំងកាយអញ្ចឹងគាត់ត្រូវតែស្រាតខោអាវរបស់ខ្លួននឹងដើម្បីចូលទៅជួយជែកសោះឥឡូវនេះពួកគេបានមកដល់ផ្ទះរបស់គ្មានកំព្រាដែលមានទម្រង់ថ្មីស្រឡាងហើយជែកក៏មានការភ្ញាក់ផ្អើលហ
ันเจกจึงเนี่ยเซนก็ประกาศคังกรุบกรองปีวิลีให้ก่อนนั่งกับไอ้ปลายกลางที่จะสัตว์เตียงบ้านผ่องได้ปิ้นเนี่ยเซเพริกอนบ้านนอนเจกตัวดาวกำซานเอาขังซูนกลอยเตี้ยให้เจนก็บ้านเคยสมัติพิบเซมเซนดอกบอกเมงโดยเจียฟิโอนานิ่งมีสมัติพิบพนการกรุบกรองรูปกระจิตได้เฟอร์ออยวิ้นมีการหลุดล็อกบ้านอย่างเลื่อนบรอนวิ้นมีกำลังสมานในมือดูปรับปิ้นไว้ดับเนี่ยให้บองโอนปรับพลูปิ้นเนี่ยนุ่มมีสมัติพิบจำไหลมุ้ยได้มันอ่อยหนาเกยนั่งมือเคยมุกระบบปุ๊กเกลายรีไอฮูอ้อยแต่บางมดดังแต่มีสัตว์ขมุมพอจริงมกแต่มาดองโฮรามีสมัติพิบอาจุตีคืออย่างนากุดให้อาจเป็นจังก้นตามระยะพเนจรบกวาดติดพองให้เอมมาวิมีสมัติพิบลมจอลบานโดยจู่ให้เนื้อสราจิงจอลแทนติดพองได้ยังอันอย่างแดดดังเลือกรุ๊ปนี้แต่งออทเฟอร์แบบนี้ดอดได้ดอดได้ยีร่วมสกังแบบพิบได้ปุ๊กเกย์กับปุ๊กเตอร์เฟอร์นี้คือเฟอร์ดอดได้ดอดได้แต่มาดองโดยสารแต่ปุ๊กเกย์สัตว์นักลงเดือดรูปได้บังการล้างโดยเนสเซย์เพเรกอนเพเรกรีนแบบจะลองดูนะเอ็มม่าบานปรับทัศเจนต้องมีรูปเรียงโดยแอบการปิดคอมเมนต์จังให้ปุกเกตังปิ้งโดยจิมีรำล้อหลังคณีได้โอลิวได้จีเนี่ยมีสมัติเพียบไอทัวร์เพลิงแช่แตงอ๋อนุบานนายนอมเจนต้องอ้อยหมกจูบอีนอตไปอีนอตนั่งกอดจูบเจ็ดประจันนาแต่เตะโตหนึ่งโอลิวว่าในฮากวาร์ร์จังกอดอ้อยตนาเฮียงใหญ่โยกกอดครั้งได้ให้อีนอตนั่งกอดมีสมัติเพียบคลังได้แต่ไอทัวร์อ้อยบอได้คอมเมนต์จีเวิร์ดแตงอ๋อนั่งมีจีเวิร์ดให้สดับบัญชีกอดแต่มาเนี่ยกดไอเหล่านี้ปุกเกตกำปุกแต่หกใบจมขณีให้ดีไอกับลงไปดูห้องแรกปุ๊กเกย์นั่งกับบ้านในเย่อมปีแอบตาเราบอกแจกนั่งได้บ้านจะจริงปีเดือดรูปนั่งดำใบเตาบนโต๊ะจีบดูนกแบบมันดูธรรมดาให้มินกูมินเจ้าได้จีแจกนี่เองบนโต๊ะมอกเอ็มมากับมินการคั้งให้กับบ้านจะจริงปีตีนู่แล้วหกใบหายให้ปุ๊กเกย์กับบ้านมองตัวสนักสายพิบยุ่นได้บังแฮนด์ดอยฮอร์เรสแต่พิจารณ์นั่นคือแต่ต้นในการสมัยเราบอกกวาดจีบเซตแต่ต้นสำลีบุ๋มเปียแต่บดอปุ๋ยมินโปรนั่งกอดจูเจตสำลีบุ๋ยมมาถือการปิดซอดให้กับบ้านเคยถ่ายเอ็มมาหนึ่งเจ็กนึกบ้านสลังคณีให้ถวยปุ๊กเกนึกเอียนอยู่ผมเอียนไหนมาเนาะป่าให้เราดับไปเจ็กจ่ายเจ๊งเนี่ยปันไตมันจ่ายเจ๊งเนี่ยใส่เพเรกรีนนึงกดบ้านบังฮันเจ็กในปฏิการอ่อจามุ้ยแต่เตะตัวหนึ่งเปียดหัดเดินลูบปุ๊กเกกับบ้านนอมคณีเปียกมากคาปิอุสมันหายเพลียมนุสับแต่เมียนยุดหอจมบางมุ้ยระบาดตอบอารมณ์บ้านตำแหน่งกรอบใบมาเลือกพัฒนาระบบปุ๊กเกในใส่เพเรกรีนได้มีสมัติพิพงการกุบกรงเปรียบเหลียนุกดบ้านคือไงตีใบเอลอนเนี่ยใส่กอดทัวร์ไอ้เบสตลอดแต่ไงตีปีเวงเฮยโดยเฉพาะบ้านในทางเนี่ยเน่าแข็งกระดูดรูปเน่าแต่บรรทารุเน่าจัดสลับนี่เองแต่ปุ๊กเก้เน่าแต่รูเน่าตีนี่ขนมเป้กับหนอดนี่ฉันคือเน่าละโหดมองคือทางไงตีปีนั่นคือกอดเน่าไงตีปีนั่นละโหดแต่มาลองให้แต่บัตรเซนจิคเมย์นาไดมินเฮียนจะจริงปีตึกได้เดือดรูปนี่เลือกเป้กับหนอดต่อการอนาคตนู้ปุ๊กเก้หนึ่งไปต่อจิตจ้าดูจิตตาระบอกเจงจังให้มันสู้สลับพองไอ้แล้วนี่เอมาบานจูนเจนั่งเอาเจงมาเป้ปัจจุบันการตามระยะปรุงประตูในตึกได้เดือดรูปคือโรงพนมนี่เองให้ก็ปฏิเสธสัตว์บาดใส่มือกับบ้านบ้านห้องหมกบกจริงจังแต่ตามประตูวิ่งคือเชื่อมโบสัตว์แสดงแต่ยังฮาวทาอิมบรินจังวิ่งเชื่อมโบโดยเนี่ยไซเพเรกรินจังได้อายปลายกลางต่อจิตสัตว์บ้านให้เจนั่งกับบ้านเจงแต่เวงให้เนียงก็มาประยับโยกบาดใส่นู้ตกันเนี่ยไซเพเรกรินไปเจงหมกเว้นเจกับบ้านจูบปุกระบอกคลุ้นให้ก็ปฏิเสธสัตว์เพียงเนี่ยจิตจันมันบัดบังกรอบเนจเจกับบ้านอันสบดได้คลุ้นบ้านลุยปีพเจรบอนเนี่ยไซเพเรกรินได้สุดเซดอยตาระบอกเจกได้ปรับแทนลูกบารอนเมย์ระบบปวดอสูรกายสัตว์นอิงแลนด์หายตามกอดดังนั่งนอตินุกอดโดยจิมินเดลูปมวยเตี้ยได้กลุ่มกองในเน็ตไซอาวุเซตโดยชนะให้กอดจังประดามออนเน็ตไซนุกบังการเดลูปทำไมมวยเตี้ยดำใบแหลกลุ่นบาวิการเตซีจิมร้องให้ในต่างออกนี้ประหลังเอาปกระบาดเจ็กหนึ่งเจ็กบานนองขณีดาถอดรูปด้วยกอบานจูบนั่งบรอมเน็ตในสลิปแปะโดยจิมินดูจิมนอนมุนจังได้กำปองแต่ถอดรูปโดยขณีให้เมียนการมาราตุ่มเนิร์ฟจึงกับปกระบาดเจ็กโดยการเอ็นขมักปุกเกตังปีก็ตลอดมองดีพิจารสำนักเวงเจกำปองแต่รองดอกบัวเจ็คกับบ้านในใจองปีสมบัตินังมิสเตอร์บารอนได้เนี่ยใส่เพเรกรีนนึกบ้านปัดเดซัสนึกปรับเรื่องเอาไว้บรรทออติเต้พริมเนาะอินนอตกับบ้านนอมเจ็คนึกหมกเบอร์เวกเตอร์ได้เต้าบ้านกรมอสูรกายแควกรอบพเนจไฮทัวร์ไอเจ็คนึกคืนถากกอดนึกอัดพเนจให้ล้างมันในใจโดยซาแต่อินนอตนึกกอดบัญชีนจ์กอดกับบ้านเพย์รอดจิงบรรทออมเจ็คกับบ้านหมกปึงเอมานึกอัดปรับเรื่องแต่งอ้อมการคลุนให้ปุ๊กเกตแต่งปีนกับบ้านตัดตอนกับปาลมุดได้นอกบ้านสมบัติจิกเล
ឲ្យចែកដកដង្ហើមក្នុងទឹកបានហើយនាងនឹងក៏អាចផ្លុំទឹកចេញពីកប៉ាល់នោះបានដូចគ្នាហើយនៅទីនោះបានបង្ហាញផែនទីទីតាំងរបស់ The Loop ផ្សេងផ្សេងហើយក៏ប្រទះឃើញរូបថតមនុស្សដែលមានភ្នែកសជាច្រើនរួចចែកក៏បាននិយាយថានេះគឺជាលោក Baron ដែលគាត់នឹងបានឃើញនៅផ្ទះតារបស់គាត់មុននឹងតាគាត់នឹងស្លាប់នាងក៏បានប្រាប់ថាក្រុមរបស់ពួកអសុរកាយនោះគឺតាមប្រមាញ់ក្មេងៗទាំងអស់ដែលស្ថិតនៅក្នុង The Loop ហើយអ្វីដែលមិនគួរឲ្យជឿទៀតនោះនាងបានប្រាប់ថាតាមពិតទៅចែកនឹងក៏ជាអំបូរក្មេងចម្លែកដូចជានាងដែរព្រោះមានតែក្មេងចម្លែកប៉ុណ្ណោះដែលអាចឆ្លងចូលមកកាន់ទឹកដី The Loop នេះបានដូច្នេះហើយចំពោះមនុស្សធម្មតាគេមិនអាចឆ្លងពេលវេលាបានឡើយតែចែកនឹងក៏មិនជឿដូច្នេះហើយនាងក៏បាននាំចែកមកមើលសកម្មភាពដែលអ្នកស្រី Peregrine នឹងបាញ់សម្លាប់អសុរកាយមួយប្រភេទដែលមានឈ្មោះថា Hollow ដែលសម្លាប់ Vector តែគាត់នឹងមើលមិនឃើញបិសាចនឹងបានន័យថាក្មេងៗទាំងអស់នៅក្នុងផ្ទះនេះគឺមិនអាចមើលឃើញអសុរកាយនោះឡើយប៉ុន្តែចែកនឹងគាត់បែរជាឃើញអសុរកាយនឹងអញ្ចឹងបានន័យថាចែកនឹងតារបស់គាត់នឹងគឺជាអំបូរដូចគ្នាអំបូរក្មេងចម្លែកតែអាចមើលឃើញអសុរកាយបន្ទាប់មកអ្នកស្រី Peregrine ក៏បានសម្រេចចិត្តនិយាយអំពីដំណើរដើមតងប្រាប់ចែកថាលោក Baron នឹងគឺគាត់ធុញទ្រាន់នឹងការរស់នៅក្នុង The Loop ដូច្នេះហើយខ្លួននឹងគ្នាគ្នាផ្សេងទៀតក៏បានសម្រេចចិត្តធ្វើការពិសោធន៍មួយដែលបានចាប់យកអំបូរបាក់សៃ Imbrin ដែលមានធម៌ពលគ្រប់គ្រងពេលវេលានឹងអាចជួយឲ្យពួកគេមានជីវិតអមតៈតែការពិសោធន៍របស់ពួកគេនឹងក៏បានបរាជ័យហើយក៏បានធ្វើឲ្យម្នាក់ម្នាក់នឹងប្រែក្លាយទៅជាបីសាច់គ្មានភ្នែកហើយមាត់ធំធំដៃជើងស៊ុយស៊ុយនេះឯងប៉ុន្តែប្រហែលឆ្នាំក្រោយមកពួកគេបានដឹងថាការស៊ីក្របភ្នែករបស់ក្មេងៗ peculiar ឬមួយក៏ក្មេងៗចម្លែកនោះអាចនឹងធ្វើឲ្យពួកគេនឹងមានរូបរាងដូចមនុស្សប៉ុន្តែភ្នែកពណ៌សរបស់ពួកគេមិនអាចកែប្រែបានឡើយដូច្នេះពួកគេត្រូវតែពាក់ឡេនការពារកុំឲ្យគេដឹងថាពួកគេនឹងមានភ្នែកពណ៌សហើយមូលហេតុតារបស់ Jack ស្លាំដោយសារតែតារបស់ Jack ជាអំបូរក្មេងចម្លែកដូច្នេះបានជាពួកគេខ្វះភ្នែករបស់តា Jack នេះឯងបន្ទាប់ពីនោះអ្នកស្រី Avocet ក៏បានដឹងខ្លួនឬក៏បានរាយរាប់រឿងដែលបានកាត់ឡើងទាំងអស់ដែលថាពួកបីសាច់ទាំងអស់នោះបានតាមប្រមាញ់គាត់ហើយក៏បានសម្លាប់ក្មេងៗដែលនៅក្នុងទឹកដី The Loop របស់គាត់អស់ហើយហើយ Jack ក៏បានប្រាប់ថាប្រហែលជាពួកបីសាច់នឹងមកដល់កោះនេះដូចគ្នាព្រោះឃើញថាមានសត្វជាមជាច្រើនបានស្លាប់ដូច្នេះហើយបានសេចក្តីថាក្រុមបីសាច់នេះមិនមែនសម្លាប់តែក្រុមក្មេងចម្លែកនោះទេគឺវាសម្លាប់ទាំងមនុស្សនិងសត្វផងដែរដូច្នេះហើយអ្នកស្រី Peregrine ក៏បានសម្រេចចិត្តចាក់ចេញពីទីនោះដើម្បីទៅរក The Loop ថ្មីរីឯ Jack ដែលជាមនុស្សតែម្នាក់គត់អាចមើលឃើញបីសាច់នោះបែរជាចាក់ចេញពីទឹកដី The Loop តែពេលមកដល់ខាងក្រៅក៏ប្រទះឃើញបុរសពីការម្នាក់នោះបានត្រូវគេខ្វេះគ្រាប់ភ្នែកទៀតហើយដូច្នេះហើយគាត់នឹងក៏បានរត់យ៉ាងលឿនត្រឡប់មកវិញចម្លែកអីបុរសដែលស្លៀកពាក់បែបបុរាណនោះក៏រត់តាមពេលចូលមកដល់អាផ្លូវឆ្លងចូលទៅកាន់ The Loop នោះសាប់តែបុរសនោះចូលមកទាន់ដូចគ្នាហើយក៏បានប្រែកាឡាទៅជាអ្នកគ្រូពេទ្យរបស់ Jack ហើយដោះលែនគ្រាប់ភ្នែកចេញរួចក៏ប្រែកាឡាទៅជាលោក Baron បានអញ្ចឹងតាមពិតគាត់គឺបន្លំខ្លួននៅជាមួយ Jack ដើម្បីស្វែងរកទីតាំង The Loop របស់អ្នកស្រី Peregrine នេះសោះបន្ទាប់មកបីសាច់នោះក៏បានប្រែកាឡាដៃរបស់គាត់ឲ្យទៅជាអាវុធហើយចាប់ចែកនឹងចូលមកក្នុងកន្លែងរបស់អ្នកស្រី Peregrine ដើម្បីគម្រាមអ្នកស្រី Peregrine នោះឲ្យចូលក្នុងទ្រុងបន្ទាប់មកអ្នកស្រី Peregrine នឹងក៏បានសម្រេចចិត្តដោះដូរខ្លួនហើយទុកឲ្យចែកនឹងនៅទីនោះព្រោះចែកនឹងមើលឃើញបីសាច់អញ្ចឹងចែកនឹងអាចនឹងការពារក្មេងៗនោះបានពួកគេក៏បានសហការគ្នាបន្ទាប់ពីអ្នកស្រី Peregrine នឹងក៏បានចាក់ចេញពីទីនោះប៉ុន្តែអ្វីដែលគួរឲ្យសោកស្ដាយអ្នកស្រី Avocet ត្រូវបានបិសាចនោះសម្លាប់ទៅហើយហើយសັບតែបិសាចនោះមកធ្វើការវាយប្រហារទៅលើក្មេងៗផ្សេងទៀតតែ Jack ក៏បានព្យាយាមបាញ់បិសាចនោះរហូតដល់ដួលហើយពួកគេក៏បាននាំគ្នារត់ឡើងទៅលើដំបូលដែលនៅទីនោះ Fiona នឹងបានប្រើសមត្ថភាពរបស់នាងមកដោះមែកឈើមួយយ៉ាងវែងហើយឲ្យពួកគេនឹងឆ្លងចុះមកខាងក្រោមព្រោះជិតដល់ពេលដែលគេទម្លាក់គ្រាប់បែកដូចគ្នាអ្នកផ្សេងៗទៅដល់កន្លែងសវត្ថិភាពហើយអាចារ្យនឹង Emma នៅជាប់គាំងលើនោះដូច្នេះហើយនាងក៏បានដោះស្បែកជើងរបស់នាងរួចក៏បានហោះមកក្រោមជីអ្នកជាមួយនឹង Jack ខណៈពេលនោះបិសាចក៏បានគ្រាប់បែកធ្លាក់ត្រូវហើយក៏បានស្លាប់ប៉ុន្តែអ្វីដែលគួរឲ្យសោកស្ដាយនោះគឺ The Loop នៅទីនោះបានបាត់ទៅហើយដូច្នេះហើយគ្មាននរណាអាចត្រឡប់ពេលវេលាថយក្រោយវិញបានទេហើយចែកគឺនៅជាប់ក្នុងពាក្យអតីតកាលនេះរីឯអ្នកស្រី Peregrine អត់នៅទៀតដូច្នេះ The Loop នេះត្រូវបានខូចពួកគេទាំងអស់គ្នាក៏បានជាប់ក្នុងពេលវេលាអតីតកាលនេះហើយពួកគេក៏បានដើរមកកាន់ឆ្នេរសមុទ្រដើម្បីពិភាក្សាគ្នាទៅកាន់ The Loop មួយផ្សេងទៀតដែលនៅក្នុងផែនទីហើយតាមរកលោក Baron សម្រាប់គាត់ដើម្បីដោះលែងអ្នកស្រី Peregrine ប៉ុន្តែពួកគេត្រូវប្រើកប៉ាល់ដែលនៅក្រោមទឹកដោយ Emma នោះគាត់បានប្រើសមត្ថភាពទឹករបស់គាត់នឹងធ្វើឲ្យកប៉ាល់នោះលិចឡើងវិញមិនន័យថាផុសឡើងវិញមិនមែនលិចឡើងវិញទេរីឯអូលីវនឹងប្រើដៃរបស់នាងធ្វើឲ្យម៉ាស៊ីនដំណើរការពួកគេក៏បានពិភាក្សាគ្នាបើសិនជាឆ្លងពេល The Loop ទៅទីនោះមិនទាន់ទេពួកគេនឹងត្រូវស្លាប់ទាំងអស់លើកលែងតែ Jack ប៉ុន្តែបើពួកគេដោះស្រាយទាន់ពេលវេលាហើយសម្រាប់ Baron បានទាំងអស់គ្នានឹងអាចត្រឡប់មកកាន់ពេលវេលារៀងរៀងខ្លួនរីឯតារបស់ Jack នឹងមិនស្លាប់ឡើយបានសេចក្តីថាពេលដែលពួកគេឆ្លង The Loop នៅទីនោះគឺវាកើតឡើងមុនការស្លាប់របស់តារបស់ Jack បន្ទាប់ពីនេះរួចជែកចង់បង្ហាញថាគាត់នឹងចង់នៅជាមួយអេម៉ាគាត់មិនចង់ទៅពេលអនាគតវិញនោះទេហើយបំរុងថាគ្នាទៅហើយនឹងសັບតអ្នកផ្សេងនឹងចូលមកសួរថាតើពេលណាទើបដឹងថាគម្រោងពួកគេនោះត្រូវធ្វើអ្វីបន្ទាប់មកពួកគេក៏បាននិយាយថាពួកគេនឹងត្រូវតែឆ្លងឌឺលូបនោះឲ្យទាន់ពេលវេលាគឺមុនម៉ោង 4:30 នាទីបើមិនជាពួកគេត្រឡប់មកពេលអតីតកាលមិនទាន់អ្នកទាំងអស់គ្នានឹងស្លាប់លើកលែងតែជែកឥឡូវនេះពួកគេក៏បានចោះចោតនៅផែដែលគេបិទមួយហើយចូលទៅកាន់ផ្ទះខ្មោចដែលគឺជាការឆ្លងឌឺលូបនោះ
អញ្ចឹងផ្ទះខ្មោចនឹងគឺជាព្រំដែននៃដលូកប៊ីឡាដែលជាក្មេងប្រុសបំបាំងកាយនោះក៏បានសាត់ខោអាវឬក៏ចេញទៅពិនិត្យក្រុមរបស់បារនៅក្នុងរោងមហោស្រពមួយហើយអេម៉ាងក៏បានគម្រាមពួកគេប៉ុន្តែសាប់តែពួកគេនឹងបានបញ្ជាឲ្យក្រុមបិសាចរបស់ខ្លួននឹងមកដេញតាមប្រហារក្រុមក្មេងក្មេងវិញពួកគេក៏បានដើរត្រឡប់មកកាន់ទ្វារឆ្លងជុចដលូកតែគ្នារបស់បារនម្នាក់បានបាត់បង់ជីវិតដោយសាររថភ្លើងបុកអញ្ចឹងខ្ញុំចង់បញ្ជាក់បន្ថែមទៀតថាឥឡូវនេះពួកគេកំពុងតែស្ថិតក្នុងពេលបច្ចុប្បន្នគឺឆ្នាំ2016ហើយជែកនឹងបានប្រាប់អ៊ីណុកឲ្យប្រើសមត្ថភាពរបស់ខ្លួនបញ្ជាឲ្យក្រុមឆ្អឹងខ្មោចនៅក្នុងកប៉ាល់នោះចេញមកវាយប្រហារហើយក្រុមក្មេងៗក៏បានប្រើដុំតកក់គប់ទៅលើក្រុមហាឡូក្រុមបិសាចអសុរកាយនោះដែលបណ្ដាលឲ្យខ្លួនរបស់ពួកគេនឹងលេចចេញមកអញ្ចឹងវាងាយស្រួលសម្រាប់ឲ្យខ្មោចឆ្អឹងរបស់អ៊ីណុកនឹងងាយស្រួលក្នុងការវាយប្រហារពួកគេនិយាយទៅវាកំ plain ណាស់ព្រោះឲ្យមានបោកបក់យំវាយជាមួយឆ្អឹងតែម្ដងហើយហក់លោតពេញនឹងតែម្ដងរួចពួកគេនឹងក៏ទទួលបានជោគជ័យនៅលើក្រុមអសុរកាយទាំងអស់នោះឥឡូវនេះក្រុមខ្មែងខ្មែងក៏បានធ្វើការវាយប្រហារទៅដល់ក្រុមដែលនៅសល់ផ្សេងទៀតរបស់រូបបារនដែលពួកគេនឹងបានបញ្ចេញរូបរាងដ៏ចម្លែករបស់ខ្លួនរៀងៗខ្លួនហើយពួកគេនឹងព្យាយាមតស៊ូវាយប្រហារទៅលើបរិសុទ្ធកំហូចមុខខ្មៅភ្នែកសរនោះប៉ុន្តែត្រូវបានចាញ់រីឯគ្នាផ្សេងទៀតរបស់ចែកក៏បានគេវាយប្រហារដែរអ្នកខ្លះជាប់កាំងនៅក្នុងតកកដែលបង្កើតឡើងដោយគ្នារបស់បារនហើយគ្នារបស់ចែកនឹងក៏បានប្រើសមត្ថភាពរបស់នាងធ្វើឲ្យរោគជាតិរឹតបរិសុទ្ធនោះជាប់អូលីវក៏មកជួយប៉ុន្តែត្រូវបានបរោះនោះធ្វើឲ្យនាងកក់អ៊ីណុកក៏បានបំលែងសត្វដំរីឲ្យមានជីវិតហើយបញ្ជាឲ្យជន់បរោះនោះស្លាប់ស្ត្រីដូចស្វាក៏បានមកវាយប្រហារក្មេងផ្សេងទៀតតែត្រូវឃ្លាខំដៃហើយបងប្អូនភ្លោះពីរនាក់នោះក៏បានបើកមុខឲ្យឃើញដែលបណ្ដាលឲ្យអ្នកស្រីនោះរឹងខ្លាចទៅជាដុំថ្មរួចក៏ធ្លាក់ស្លាប់ទៅក្មេងៗទាំងអស់មានសុខភាពគ្រប់គ្នាហើយតែម្ដងអេម៉ានឹងជាដែលកំពុងតែចូលទៅជួយក្រុមអ៊ីមប្រេនតែត្រូវបានលោកបារននោះបានចូលមកកំទេចទ្វារតន់ប៉ុន្តែជាក៏បានបើកទ្វារឲ្យអ៊ីមប្រេនទាំងអស់នោះហោះចេញរួចរីឯបារនមានការខឹងសម្បាជាខ្លាំងនឹងបំរុងសម្រាប់ចែកតែគ្នារបស់ចែកមកតាន់ខ្លួនក៏បង្ខំប្រែកលាឲ្យទៅជាដូចចែកដែរហើយអសូរកាយមួយផ្សេងទៀតដែលចូលក្នុងទឹកនោះដូច្នេះមានចែកពីរនាក់ហើយដូច្នេះវាពិបាកក្នុងការសម្រេចថាមួយណាគឺជាចែកពិតប្រាកដតែអសូរកាយមួយផ្សេងទៀតដែលចេញមកពីទឹកមិនទាន់ស្លាប់នោះបានត្រឡប់មកកាន់កន្លែងរបស់ចែកវិញប៉ុន្តែមានលក្ខណៈពីរផ្សេងគ្នាដែលធ្វើឲ្យបារននិងចែកនោះខុសគ្នាគឺចែកអាចមើលឃើញអសូរកាយអញ្ចឹងលោកបារនដែលប្រែកលាទៅជាចែកនឹងមិនអាចមើលឃើញនោះទេដូច្នេះហើយបិសាចនឹងយល់ច្រឡំក៏បានចាប់លោកបារននឹងមកសម្លាប់មុននឹងគាត់នឹងប្រែកលាតន់ហើយចែកក៏បានព្យាយាមសម្លាប់បិសាចនោះតន់ដូចគ្នាដូច្នេះពួកគេក៏ទទួលបានជោគជ័យដល់គាត់ប្រសើរតែក៏ដល់ពេលដែលពួកគេនឹងត្រូវបែកគ្នាដែរគឺបែកទាំងទឹកភ្នែកតែម្ដងចែកក៏ត្រឡប់មកកាន់ផ្ទះវិញហើយក៏បានជួបលោកតារបស់ខ្លួនដែលមិនទាន់បានស្លាប់ហើយគាត់ក៏បានផ្ដល់ផែនទីនិងលុយតាមតំបន់ឲ្យចែកហើយជាចុងក្រោយចែកក៏បានរត់មកជួបជាមួយនឹងអេម៉ាអញ្ចឹងខ្ញុំចង់បញ្ជាក់ថាតាមពិតទៅមុននឹងចែកមកដល់ទីនេះនឹងគាត់បានឆ្លងកាត់ The Loop ជាច្រើនកន្លែងតាមផែនទីនិងប្រាក់នៅតារបស់គាត់នឹងបានផ្ដល់ឲ្យហើយគាត់នឹងមានមក California បន្តមកគាត់ទៅប្រទេសជប៉ុនសម័យបុរាណហើយគាត់ជាចុងក្រោយនឹងក៏បានមកកាន់ The Loop ដែលនៅជិតជាងគេនៅក្នុងឆ្នាំ1942ហ្នឹងហើយបន្តមកទៀតនឹងគាត់ក៏បានឆ្លងមកជួប Emma បានដោយជោគជ័យដូច្នេះរឿងនេះគឺចាប់ត្រឹមតែប៉ុណ្ណេះតែអ្នកទាំងអស់គ្នាគិតយ៉ាងណាដែរចំពោះរឿងនេះបើចំពោះខ្ញុំផ្ទាល់ខ្ញុំមានអារម្មណ៍ថាវាពិតជាធ្វើឲ្យយើងនឹងមានការស្មើស្មៃខ្លាំងមែនទែនបន្តពីមើលរួចបើនិយាយទៅទីនៅប្រទេសកម្ពុជាយើងមានទ្វារឆ្លងទៅកាន់អតីតកាលដែរទៅហើយបើសិនជាមានមែនតែអ្នកទាំងអស់នេះគិតយ៉ាងម៉េចសូមខមមិននៅខាងក្រោមទាំងអស់គ្នាអរគុណចំពោះការទស្សនារបស់អ្នកទាំងអស់គ្នាកុំភ្លេចចុច Like Share និង Comment ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតបាទសូមអរគុណសូមជម្រាបលា